សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងមករៀននឹងស្គាល់អំពីកលឹះខ្លះៗទាក់ទងនឹង zip G-zip ហើយនឹង B-zip2 និងរបៀប compress ជាដំបូងកុំឲ្យខាតពេលយូរសូមធ្វើការទៅមើលជាមួយខ្ញុំទាំងអស់គ្នាអញ្ចឹងដើម្បីធ្វើការជាមួយវាបានយើងនឹងបង្កើត directory មួយដែលមានឈ្មោះដូចជាបងប្អូនចង់ដាក់អញ្ចឹងដើម្បីបង្កើត directory បានខ្ញុំប្រើ តបមកសូមដាក់ឈ្មោះB អាហ្នឹងខ្ញុំសូមធ្វើជាឧទាហរណ៍ទេបើបងប្អូនចង់ដាក់អ្វីដែលបងចង់ដាក់សូមធ្វើការបង្កើតដាក់ខ្លួនឯងអូខេចឹងខ្ញុំសូមធ្វើការចូលទៅកាន់ directory BB ដែលខ្ញុំបានបង្កើតខ្ញុំសូមប្រើ cdហើយខ្ញុំដាក់ឈ្មោះ B អូខេអញ្ចឹងឥឡូវខ្ញុំបានចូលមកកាន់ directory របស់ខ្ញុំហើយខ្ញុំសូមធ្វើការ comment text ដើម្បីបង្កើត file មួយចំនួននៅក្នុងដើម្បីឲ្យវាមាន data ទុកនៅក្នុងហ្នឹងចឹងហើយខ្ញុំសូមcommentយើងនឹងបង្កើតយើងបន្តមកយើងនឹងបង្កើតដើម្បីបញ្ចូលនៅក្នុង file នីមួយៗ
ការ directory មួយដែលនៅក្នុង directory BB ដែលយើងបានបង្កើតយើងសូមធ្វើការបង្កើត directory មួយដែល
ដែលយើងបានបង្កើត file ហើយនឹងបញ្ចូលទៅនៅក្នុងនឹងរួចរាល់ហើយបន្ទាប់មកយើងនឹង view វាមើលដើម្បីថាវាមានឬអត់អញ្ចឹងដើម្បីធ្វើការ view មើលយើងប្រើ វានឹងរត់ទៅ file មួយៗយើងបានបង្កើតរួចរាល់អញ្ចឹងបន្តមកទៀតយើងប្រើ key យើងប្រើ keyword t a r c c v s ដើម្បី config eចឹងបន្តមកខ្ញុំសូមធ្វើការ combine ទៅក្នុង file មួយដែលមានឈ្មោះថា file បន្តមកយើងធ្វើការ extract មួយចឹងខ្ញុំសូមធ្វើការ TARដើម្បី view file មើលយើងប្រើ ls ជា file ដែលយើងបានចឹងដើម្បីឲ្យយើងដឹងដើម្បីឲ្យយើងប្រើ ls បន្ទាប់មកយើងធ្វើការបង្កើតមួយទៀតដោយប្រើ ts ដើម្បីបញ្ជាក់ចឹងបន្ទាប់មកយើងប្រើ ls ដើម្បីមើលfile វាចូលបាន2
ជំហានបន្ទាប់មកយើងធ្វើការ extract មើលហើយធ្វើការយើងធ្វើការ extract ហើយយើងប្រើវាដោយប្រើ extract យើងត្រូវការប្រើ TUF fileមកទៀតយើងបន្តមកទៀតយើងចូលទៅកាន់ zip ម្ដងអញ្ចឹងដោយប្រើអញ្ចឹងដើម្បីចូលទៅកាន់ zip បានយើងត្រូវប្រើ command prompt មួយដែលប្រើ zipចឹងបន្តមកទៀតយើងសូមធ្វើការ unzip នៅក្នុង file ដែលយើងបាន zip មិញដើម្បីធ្វើការ unzip យើងបានប្រើ command unzip my file បន្ទាប់ពី unzip ហើយវានឹង verify ធ្វើការ unzipខ្ញុំបានធ្វើការ unzip នោះហើយអញ្ចឹងតបមកយើងចូលទៅកាន់ gzip ដើម្បីចូលទៅកាន់ gzip បានយើងត្រូវប្រើ gzip file zip1 ប្រើ gបន្ទាប់មកយើងធ្វើការ view មើលដោយប្រើ ls បន្តមកទៀតយើងធ្វើការទៅលើ bzip2 វិញដោយប្រើ bzip2 អញ្ចឹងដើម្បីធ្វើការជាមួយវាបានយើងត្រូវប្រើ b
tập bản thân tế trongមេរៀនnày nhưng mà bằng soạn bỏ cồn